ខ្ញុំកណាធម្មភិបភិក្ខុឋានៈធម្មោបុត្របន្តិញសូមនមស្ការចំពោះបកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរដល់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងសកលលោកមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ណាធម្មភិបផ្សាយចេញពីវត្តភ្នំសេរីនៅព្រឹកថ្ងៃ7កើតខែស្រាបឆ្នាំរួងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃអាទិត្យទី11ខែសីហាគ្រិស្តសករាជ2024ញាតិញោមដែលបានអញ្ជើញចូលមកដល់ហើយស្ដាប់សំឡេងបានសំរុំលមុំអាចស្ដាប់បានហើយទេព្រោះអាគិតថាបានដាក់មីក្រូហ្វូនប៉ុនចេះតែប្រួយបរំក្រែងវាមិនឮព្រោះហ្នឹងហើយមិនទាន់មានពេលឆ្លៀតទៅទិញមីក្រូហ្វូនថ្មីល្អយកមកដាក់ដើម្បីឲ្យញាតិញោមស្ដាប់បានស្រួលកុំពិបាកពីផ្សាយម្ដងម្ដងឮថាសំឡេងតិចតិចសំឡេងទាបស្ដាប់ពិបាកប៉ុន្តែសង្ឃឹមថាថ្ងៃនេះមិនពិបាកចុះព្រោះតែឈោគីដែរហើយឈោគីទូរស័ព្ទជាពិសេសគីខាងកន្ទុយទូរស័ព្ទនឹងម្ដងបងហ្នឹងហើយឲ្យស្ដាប់បានស្រួលខ្ញុំកណ្ណាថ្មធ្វើការផ្សាយបន្តផ្ទាល់នៅពេលព្រឹកនេះមិនវែងទេផ្សាយខ្លីមុននឹងម៉ោងអាស៊ីសេរីនឹងវិទ្យុផ្សេងផ្សេងគេចាប់ដើមផ្សាយខ្ញុំកណ្ណាថ្មក៏នឹកឃើញថាឆ្លៀតឱកាសផ្សាយមុនទៅចុះបងខ្ញុំអយញាតញោមដែលចង់បានពុទ្ធមានផ្សេងផ្សេងមកពីប្រព័ន្ធផ្សព្វផ្សាយធំធំដែលមានពុទ្ធមានច្រើនគ្រប់ជ្រុងហ្នឹងមិនបានចូលទៅស្ដាប់ខកខានឡើយថាតាមដានស្ដាប់ធម្មដូច្នេះទូឱកាសអយញាតញោមបានទៅស្ដាប់វិទ្យុផ្សេងផ្សេងពូហ្នឹងហើយណាចង់ច្បាស់ឥឡូវធម្មសុំសម្រាប់បន្តិចឆែកមើលហ្នឹងហើយញោមconnect bluetooth ហើយពូញោមចំណិនពូញាតញោមធម្មមិញអើពំវេលទៅដាក់ Bluetooth ដើម្បីឲ្យស្ដាប់ឮស្រួលញាតិញោមក៏អាចនឹងស្ដាប់ឮស្រួលបានហើយប៉ុន្តែមកដាក់ពាក្យមីក្រូហ្វូននឹងទៅជីមួយទៀតប៉ុន្តែមិនល្អសោះពាក្យទៅក៏មែងហ្នឹងហើយមកទៅដូចទៅជីមានពោអីចឹងទៅប៉ុន្តែចុះពោអរគុណញាតិញោមឥឡូវប្រសិទ្ធសង្ឃឹមថាឮក្រិនបើដែរចុះញាតិញោមដែលចូលមកក៏មិនទាន់បានអោយសញ្ញាថាឮឬមិនឮវោះហ្នឹងហើយតែព្យាយាមធ្វើយ៉ាងម៉េចកុំអោយរំខានដល់ការស្ដាប់ក្រែងវាមិនឮទៅក៏វាអត់បានខ្លឹមសារនេះការផ្សាយប្រធានបទដែលខ្ញុំកណ្ណាថ្មធ្វើការផ្សាយបន្តផ្ទាល់វិញ្ញាបក្នុងពេលព្រឹកនេះមុនម៉ោងវិទ្យុដតីហ្នឹងគឺនិយាយអំពីសន្ទុះទឹកចិត្តជាតិនិយមរបស់ពលរដ្ឋខ្មែរងើបឡើងវិញបើទោះជាមានការកម្រាមពីត្រកូលផ្ដាច់ការយ៉ាងណាក៏ដោយក៏ញាតិញោមនៅតែបន្តជំហរនៃការប្រឆាំងជាមួយនឹងអ្នកដែលទាញយកទឹកដីនិងផលប្រយោជន៍របស់ពលខ្មែរយកទៅបំរើកឹបគុណទឹកចិត្តពួកបរទេសឬក៏ថាទៅបំរើជាវាយនាយបងថ្ងៃនេះយើងមើលឃើញនៅក្នុងទិដ្ឋភាពជាក់ស្ដែងរដ្ឋាភិបាលតាមរយៈពួកអ្នកនាំពាក្យក្តីតាមរយៈប្រព័ន្ធសព្វផ្សាយរដ្ឋាភិបាលត្រូគ្រូសាផ្ដាច់ការនឹងក្តីគឺបានបង្ហាញអំពីភាពកហល់កហាយក្តៅកហាយចោតប្រកាន់អំពីអ្នកនៅក្រៅប្រទេសហើយហៅអ្នកនៅក្រៅប្រទេសថាជ្រុលនិយមជ្រុលនិយមមធ្យមទេងុំផ្ដាច់ការព្រោះជ្រុលនិយមគេអត់ទាន់បានទៅចុះហត្ថលេខាផ្ដល់ទឹកដីកាត់ទឹកដីឬក៏យកខេតទៅឲ្យអ្នកតន្ត្រីគ្រប់គ្រងឯងគេជ្រុលនិយមនឹងការងារជាតិគេជ្រុលនិយមនឹងការប្រឆាំងជាមួយនឹងអំពើអយុត្តិធម៌វាមធ្យមឯងងុំមកខ្លួនឯងមានណៃត្រូវបន្តរើជាតិអត់មកយាតទៅបន្តរើបរទេសអានឹងបានវាអាក្រក់វាគូថាកំចាត់ចេញវាគុំដាក់ផែនការគុំលើកជាផែនការមកតាមកំចាត់អ្នកជ្រុលនិយមនឹងការប្រឆាំងអំពើអយុត្តិធម៌សង្គមដើម្បីកុំឲ្យមានបុគ្គលអង្គការជាជនជាតិខ្មែរមានការប្រឆាំងជ្រុលនិយមទើបតែរដ្ឋាភិបាលរៀបធ្វើការកែតម្រង់រឿង3ធំធំកែតម្រង់ទី1គឺតម្រង់ប្រព័ន្ធយុត្តិធម៌តុលាការកុំចង់ចាប់អ្នកណាចោតតបតចោតតដែលញុះញង់បង្កភាពវឹកវរសង្គមរួមគណិតក្បត់ញុះញង់
รวมกันนึกกบฏโยงโยงรวมกันนึกกบฏอ่ะบฏโยงโยงรวมกันนึกกบฏนั่งเนี่ยเองท่าตามพื้นจันเองน่ะตลาการเนี่ยเองนึกเคยจังท่าเนี่ยนายโยงโยงก็ท่าบานจังท่าเนี่ยนารวมกันนึกกบฏก็ท่าบานปัจจัยเวียนเมียนโยบฏโยงโยงปุตประกอบอุตหการในยุคจุนกาปีก็คงกล่าวกาปีอะไรกาปีตำบลชนเอนาก็คงกาปีตำบลชนเอนาเก็บกาปีตำบลชนเอนาเขตประเทศนุតែរឿងទាំងអស់ដែលគេទៅចូលរួមការពារដើម្បីផលប្រយោជន៍សាធារណៈនឹងចាត់ទុកគេថាជាក្រុមជ្រុលនិយមដែរអាចចាត់គេថាជ្រុលនិយមបានដែរក្រៅពីចាត់ទុកគេថាជ្រុលនិយមវានាំគ្នាចោតប្រកាន់គេអំពីបាត់រួមកនិតក្បត់អំពីបាត់ប្រមាថព្រះមហាក្សត្រគេចោតតែ3រឿងណាក្នុងសង្គមខ្មែរយើងអាចចាប់មនុស្សយ៉ាងស្រួលទី1បាត់ញុះញង់បង្កភាពវឹកវរសង្គមទី2រួមកនិតក្បត់ជាមួយជួនក្បត់ជាតិសំនឹងស៊ីទី3ប្រមាថព្រះមហាក្សត្រដែលលោកសោយទឹកនោមយូននោមដាក់បឹងទន្លេសាបហើយគេយកទៅគេដងពីបឹងទន្លេសាបយកទៅថ្វាយនៅក្នុងវាំងទៅក៏លោកភ្និចភ្នែកសោយទៅស្ដេចនឹងស្ដេចសោយទឹកនោមទេលើកពីនោមសោយលមក់យូនតិចណាហើយមិនក៏មិនគិតថាអស់ប្របរមីអស់រឹតអញ្ចឹងទៅបើខ្លួនឯងជាស្ដេចវាគូតែមានសិទ្ធិសម្រេចកុំអោយបរទេសមកដេកនៅរៀបសត្វទៅឥឡូវយើងសាកសម្លឹងមើលនៅទូទាំងពិភពលោកនេះបើនៅសហរដ្ឋអាមេរិកនេះកុំថាឡើយដល់ទឹកទលីទឹកសមុទ្រសូម្បីតែតំបន់ដីសើមក៏គេមិនអុយណាទៅនៅទៅធ្វើផ្ទះទៅសង់ខ្ទមបានផងមិនក៏ខ្លួនឯងចេះតែនិយាយមើលទៅថាសម័យនេះនៅក្នុងរូងខ្មៅងងឹតអញ្ចឹងសម័យនេះមិនមែនសម័យពង្រូលដើរបិទមុខឯណាសម័យនេះមិនមែនសម័យរស់នៅក្នុងរូងក្នុងព្រៃជ្រៅកាច់លើកឈើធ្វើប្រក់ដំបូលកាប់ឈើធ្វើអុសដុតដំបាយឯណាសម័យនេះគេរស់នៅក្នុងផ្ទះថ្មសម័យនេះគេរស់នៅក្នុងការផ្សព្វផ្សាយប្រដាក់បណ្ដាញសង្គមមើលគ្នាឃើញស្ដាប់គ្នាឮគេអាចមានវិភាគមានវិចារណញ្ញមើលឃើញច្បាស់លឿនដែរតើមិនបានមកចោតគេងាកក៏រុំកនិតក្បត់ងាកក៏បង្កបាត់ញុះញង់បង្កភាពវឹកវរសង្គមប្រមាថព្រះមហាក្សត្រត្រង់ពួកនេះឯងប្រមាថព្រះមហាក្សត្របោកព្រះមហាក្សត្រប្រើអុយសោយទឹកនោមយូរសោយលមក់យូរហ្នឹងអើមិនយាយសោយដូចវានៅក្រឹនបើអាពាកទឹកនោមហើយនៅលមក់ហ្នឹងថាស៊ីទៅចុះណាផើទឹកនោមយូនពេញបឹងតលីសាបស៊ីលមក់យូនពេញវាលទៅហើយមិនក៏មកគិតផងមិនក៏មកគិតថាប្រមាថព្រះមហាក្សត្រផងដើម្បីបង្ហាញថាពួកអស់លោកដឹកនាំរដ្ឋាភិបាលមានការគោរពអូនលំទូនទៅដល់អង្គព្រះមហាក្សត្រសំដូចពាក្យទូលបង្គំជាខ្ញុំជីវិតដំកល់លើត្បូងក្រាបក្រមលោកអង្គទូលីប្របាទហ្នឹងនិយាយពីពាក្យហ្នឹងគឺថាសូមបីថាទូលីនៅម្បាត់ជើងស្ដេចហ្នឹងក៏ក្រាបបង្គំដែរប៉ុន្តែបើយើងមើលទស្សនវិជ្ជាស្ដែងសំនឹងអ្នកក្រាបបង្គំព្រះមហាក្សត្រដែរដែលតដងទឹកនោមគេយំអោយព្រះមហាក្សត្រផឹកពេញពេញមាត់ហ្នឹងទៅស្ទួយត្រៃពីបឹងទន្លេសាបយំអោយស្ដេចទំពីពេញពេញមាត់ហ្នឹងមិនក៏មិនគិតថាប្រមាថព្រះមហាក្សត្រផងដើម្បីបង្ហាញថាពួកអស់លោកស្អាតស្អំមិនមែនជាការប្រមាថព្រះមហាក្សត្រកំចាត់ជនបរទេសដែលរស់នៅក្នុងបឹងទន្លេសាបហ្នឹងកំចាត់ជនបរទេសដែលមករស់នៅគ្រប់គ្រងទីផ្សារចំណីអាហារយោទៅឲ្យព្រះមហាក្សត្រទំពាពេញមាត់នៅក្នុងវាំងហ្នឹងអានឹងបានវាស័កសមនៅស្រុកសេរីនេះគឺមិនមានព្រះមហាក្សត្រអីទេប៉ុន្តែមានប្រធានាធិបតីគឺគោរពប្រធានាធិបតីគឺតាមរយៈការអនុវត្តច្បាប់បានពេញលេញល្អណាប្រធានាធិបតីគឺអនុម័តច្បាប់អោយមានការគ្រប់គ្រងរបបចំណីអាហារគឺធ្វើការគ្រប់គ្រងចំណីអាហារបានត្រឹមត្រូវគឺត្រួតពិនិត្យជាតិគីមីគឺមិនអោយនាំចូលប្រទេសផ្ដាសអានឹងហើយជាការគោរពដល់ប្រធានាធិបតីរបស់គេហើយដល់ពេលយើងណាគោរពព្រះមហាក្សត្រប៉ុនស្លាកលក់ស្រាដែលព្រះមហាក្សត្ររបស់ខ្លួនសមាទានសិលព្រះមហាក្សត្រសុំសិលកក្បាលមិនដែលហ៊ានទុកសក់លើក្បាលផងលោកមិនដែលហ៊ានសេពគ្រឿងសង្វឹងផងមិនកូនអុយអ្នកឯងអុយទីផ្សាយគ្រឿងសង្វឹងពេញពេញផ្លូវពិសេសផ្សាយដល់ទៅមុខវាំងទៀតនោះអានឹងគោរពព្រះមហាក្សត្រអានឹងមិនប្រមាថព្រះមហាក្សត្រទេអញ្ចឹងបានថាពួករបបប្រកួតបដិការនឹងចេះតែចោតអ្នកដតីថាជ្រុលនិយមចេះតែចោតគេថាអាក្រក់ក្នុងបំណងខ្លួនឯងសោះហ្នឹងអ្នកឯងមើលឃើញអ្នកណាអាក្រក់ក៏ថាតាមតែទំនឹងចិត្តអ្នកឯងអ្នកឯងចង់មើលឃើញអ្នកណាគេធ្វើរឿងត្រឹមត្រូវប្រយោជន៍ឲ្យជាតិក៏អ្នកឯងពេញចិត្តអ្នកឯងថាគេរួមកនិតក្បត់ចុះសំរឿងស៊ីក៏មានអិទ្ធិពលម្លេះមិនក៏ពួកអ្នកឯងថាមិនខ្លាចសំរឿងស៊ីមិនបើគេគិតធ្វើកិច្ចការរឿងបរិស្ថានក៏ថាគេរួមកនិតក្បត់មួយសំរឿងស៊ីគេតស៊ូមតិការពារសិទ្ធិមនុស្សក៏ថាគេមនុស្សសំរឿងស៊ីឥឡូវគេធ្វើបាតកម្មប្រឆាំងជាមួយនឹងការយកខេត្តទាំង4យកទៅដាក់ឲ្យយូនគ្រប់គ្រងនៅកូរ៉េខាងត្បូងអ្នកឯងថាពួកអ្នកបាតកម្មទាំងអស់នោះជាការញុះញង់របស់លោកសំរឿងស៊ីអញ្ចឹងមានន័យថាពួកអ្នកឯងខ្លាចសំរឿងស៊ីអ
อาณาเธอปาตกรรมดมใบกาเปียปารธานกทารุงกนึกอ่อนมุยซอมเลียงสีเนี่ยเธอปาตกรรมเดินตั้งแหกปูนตามดองเพลาเนากระเด้งโป่งเนาญี่ปุ่นเนาออสเตรเลียเนาฝรั่งก็ทารุงกนึกกบดมุยซอมเลียงสีมึงจังมันนึกมาปฏิคแม่สัตว์แต่มันนึกว่าซอมเลียงสีหายอ่ะมันนึกเนาขนมการยาไล่เธอทำบ้านหรือว่าปูนเองนั่งก็มันนึกว่าซอมเลียงสีได้พอเกินตะกี้มึงเรียนเธอเมื่อมึงจังเนาะนะโอ้ยแต่เมียนออกาซอมเลียงสีเต้าคิดเดินตามซอมเลียงสีให้กิมเดินตามกูกาครูสาบในการนึงเต้บัดตามรูปเพียบได้ปูนเองจอดกี้อันนี้ก็บอดอันนี้ก็รุมก็นึกบอดอันนึงก็จุนนิยมกราวปีจอดกี้ทารุมก็นึกบอดจุนนิยมประมาณเพียงหักสัตว์จอดประกันกี้ฐานนี้เติบระบอซ้อมเรื่องซีอันนี้กรมซ้อมเรื่องซีอันนี้กรมจุนนิยมอันนี้เรียนตามซ้อมเรื่องซีจังซ้อมเรื่องซีเมียนสลาปังเรียนมันเหนื่อยจุนนิยมจังนี่เมียนได้ท่าซ้อมเรื่องซีเกิดเมียนต่ำไรเฮกานี่ยิ่งท่าซ้อมดังซีเมนต์ทำไรนั่นคือโดยสากีปอดทำไรโอ้ยเกิดเยอะแสดงตามเยอะการจดเพียบอันนี้ก็ซ้อมดังซีอันนู้นก็ซ้อมดังซีนั่งไงจันนันโป้ยันโยมจนดุจเยอะชมกันนะธรรมะไงนะเมียนปีเวลีฉลิดปีลปรึกติดตรังคุยสังเกตมือประพบเปิดเดือมเมียนยุบมันคือยุบมันนี่เมียนเปิดเดือมเมียนก็เกลือและใบปิงมาปีพบลูกไฮสมกอดเสื้อตึกจัดดอลยุบจวนปุ่นละกอจันนะสระบองบองปูนปูนเหยียดโยมนกนงปฏิกระเรกันตะบงนึงปฏิจิปุ่นบ้านบังห้างตึ๊ดตะเพียบทาสมาระใดเจียนในยุมระบอพันคเมรั่วระเวกบทตัวเจียทัดนกนงกลมรบนิกรักกรบนึงกินเรียมกังแหงระบอปุ่นลูหุ่นเซนกีบซีเยี่ยมจับปุ่นรถคเมกีบซีเยี่ยมจับนึกคเมอนกนงกลมรบระบอกีกับปันเตไปเจียปุ่นรถคเมนึกคเมโดยมันรู้เนาะอ้อยหุ่นเซนโกรบเท่คือโกรกยืงมันอ้อยคือโกรบเชื่อเท่ยืงโกรกอ้อยคลั่งไอ้แล้วเงียบโยมบานโกรกคลั่งเฮ้ยเจียกันรู้เฮ้ยเจียกได้สังคมเฮ้ยปันแต่ยืงมันไอ้เฟื่องมาดองเฮ้ยปุ่นนุ่งกีกราบติดเต้ายืงเนาสิงห์เต้าปันต่อตามดานคลำมือแทมเตอร์ติดท่าเต้ากรอยปีเมียนกับตุ้สันตุ้ตึกจัดเจียดในยุ่มให้ระทับบานหุ่นเซนจอดท่าปุ่นยืงจุนในยุ่มนู้ยยืงเฟื่องไอ้ติดตายืงเราสิ้นเราเปลี่ยนรัฐบาลฮุนเซนสั่งเมนเน่จิงเจียมจัดปันต่อจิงเจียมจัดเคลื่อนมือปีไงนี่เราดังไงบอชโนชนำปีเปิ้ลพิมพ์เปิ้ลลงพิมพ์ใบบอสันเจียชนำปีเปิ้ลพิมพ์เปิ้ลลงพิมพ์ใบตำบลไตรกรอภิวัฒน์นึงเน่าตะขนมไดครูซาฮุนเซนแต่เดล่ะยืงอดไอ้ปันต่อบอชโนปอยฮุนเซนปรากฏจุกเวสนาเจียดนึงตึกใดขมายออยูนเน่กรมตุกออยฮุนเซนประกวลจุกเวสนาตึกใดหนึ่งเจียดยืงต่ออยยูนต้องออกเนี้ยเต่าเมียนสมาระใดเพื่อระลึกท่าตึกใดนี้เจียดบ่อยยืงจุกเวสนาเจียดขมเอเต่าทัดนกนกใดบ่อยปุยยืงโดยเจียวีได้บองโอนบานเถื่อนเราทั้งไงนี้เจียดเดิมทั้งไงนี้คือสันดาวดอกทั้งไงนี้เรากระเร่กาลปีทามาเซลเมงแต่เจาะปลุกเรากี่ยุกได้เราจะปุ้นให้หนึ่งเราประเทศออสเตรเลียให้ทั้งไงนี้มองติดติดนั่งไอ้หนึ่งเนี่ยสระปรังกิเถื่อให้เงียบโยมสมเถกาเปรียบเทียบติดปุ๊ปุลกอจุมนาสระเนียลุกกำลังให้ประชมนึงกะปัญหาบัดบองติดถากาบัดบองโอกาสการเงียนเอาพนงติกระเรนบงก็ปันแต่ปุ๊เกิดมันเรียทอยเต้เบอร์เปรียบเทียบจุมวยนึงปุ๊ยืงรัวนาวลือตึกใดเสรีนาวสารดำริในวิ้งปุ๊ยืงอดพีคลายนาดอลิเคชลองเดนยืงคลายบัดบองติดถากาวีซาไอเต้ยืงเกียร์สังเกตเฮ้ยเจียดเสรีติดยืงกูแต่เมียนสมาร์ทได้นึกสระกำเนิดโดยเกียร์ปุ่นละกอจุ่มหน้าสระบ่เปรียบเทียบแต่จมูกจมนูนในรูนเอาขนมปฏิเสรีนี่เมียนจมนูนเชิญเชียงปุ่นละกอจุ่มหน้าสระกับปันแต่ทวีปัตกรรมดองดองยืงเวียมันเศร้าเมียนเหมือนนึกเมียนสมาร์ทได้แต่โชว์รูมเรื่องการเงียเจียดการเงียสังคมเต้รัวยืงรัวสูรยืงเมียนเสรีจังยืงเชื่อเรื่องโยจุ่มเรื่องสูรจุ่มเรื่องเติมเต้าไฮปฏิคมัยยังเกินแต่คือถ้าเชี่ยพเนจรมุ่ยในชีวิตว่ายืงปัญจมบัวตมะสมเปียวเนียวบนบาทากุมเตือนอาบบองเอ้ยปรยเย็นโยมก็ตั้งจัดนกนงชีวิตประจำไงนั่งถ้าคมัยจีจีรบวโยมได้ไอเย็นโยมคลานนั่งปรัชนาจองเกิดจีคมัยติดข้อเปียตมะปัญตมะอันเดียปรบจีนี่ตมะปัญเรออจัดเฮียเวียกาเปียมกุ้งตมะมันเรากาเกิดจีคมัยดีเด้ปรบเกิดคมัยเธอจีเก็บปัญเรยูนกนงได้กันเนิร์ดบวตมะตมะอัดเธอเต้มาอัดจังเน่ปูจังบ่เงียดโยมได้เมียนสมาร์ดได้เพื่อลึกเมียนสมาร์ดได้สลังเจียดนกนงจัดให้ประกันจมโหถ้าจองโมยิคแม่เราทั่วอ้อยจัดประหยัดเจียดกร้อยเกิดโมเธอจะแกนกนงได้บอกรู้นะอันนึงมันเตรมเต้าเว้ยโป้
ប្រឹងធ្វើពីថ្ងៃនេះហើយប្រឹងតទល់ពីឥឡូវនេះព្រោះឥឡូវភ្នែកយើងមើលឃើញគូក្បាលយើងយល់បានអារម្មណ៍យើងអាចពលត្រូវហើយយើងមិនចូលរួមធ្វើយើងប្រាថ្នាចង់កើតជាខ្មែរស៊ូសុផាតទៅកើតជាខ្មែរហ្មងបើឥឡូវនេះយើងមិនទិនងើបផងយូនជិះជានប៉ុណ្ណឹងទៅហើយឥឡូវយើងមិនទិនងើបផងយូនយកបាន4ខេតទៅហើយត្រីមយកខេតព្រះវិហារមួយទី5ខេតអញ្ចឹងបើយើងងើបទៅយើងកើតមកមិនធ្វើឆ្កែនៅក្នុងដីខ្លួនណាអញ្ចឹងញាតិញោមសូមកុំអុយនាំគ្នានឹកយកពាក្យអាត្មាថាមិនចង់កើតជាខ្មែរស្អប់លូកនឹងក្អេងក្អាងអីសហគិតខ្លួនឯងមើលទៅយើងមិនទិនងើបប៉ុណ្ណេះផងយូនយក4ខេតបានទៅហើយនោះចុះបើយើងងើបបាត់ខ្មោចខ្លាយទៅជាស្នូលដីទៅហើយហ្នឹងវិលត្រឡប់មកវិញហ្នឹងមកជាស្អីលើដីរបស់ខ្លួនហ្នឹងហើយមកចង់ធ្វើខ្មែរដែលគេប្រើដូចគេយកក្បាលដាំតែអងហ្នឹងណាអញ្ចឹងបើប្រាថ្នាបើមានបំណងចង់មកជាខ្មែរគ្រប់ជាតិត្រូវមានមយាទឲ្យខ្ពស់គឺប្រឹងការពារអាវិដែលជាខ្មែរពីឥឡូវនេះអញ្ចឹងបានអំពាវនាវបិណ្ឌបាតញាតិញោមជនរួមជាតិនៅទូទាំងសហរដ្ឋអាមេរិកថ្ងៃទី17ខែសីហាគឺអាទិត្យមកដល់ខាងក្រោយនេះពូគឺអាទិត្យថ្ងៃទី17សំទុះថ្ងៃសៅរ៍ទី17ថ្ងៃសៅរ៍ទី17មកដល់នេះគឺក្រមយុវជនប្រសង់អ្នកបដូចផ្ដើមធ្វើបាតកម្មប្រឆាំងនឹងការយកខេតទាំង4ទៅឲ្យយូនគ្រប់គ្រងយើងធ្វើបាតកម្មចំពីលែលបនអ៊ុំទូកប្ររពឡើងដោយយូនហើយនឹងលាវធ្វើនៅទីក្រុងលូវែលហើយញោមមេតាជ្រាបថាបនអ៊ុំទូកនេះជាបនប្រពៃណីវប្បធម៌ជាតិខ្មែរដែលព្រះមហាក្សត្រលោកបានថែរក្សាច្រើនសម័យកាលមកហើយប៉ុន្តែពីដែលបនអ៊ុំទូកនេះយកមកធ្វើការបង្ហាញចូលរួមប្រកួតនៅសហរដ្ឋអាមេរិកនេះមុនគេរៀបចំដោយសមាគមខ្មែររៀបចំដោយពលរដ្ឋខ្មែរក៏ប៉ុន្តែឥឡូវនេះគឺខ្មែរអត់បានគ្រប់គ្រងបនអ៊ុំទូកនឹងទីទេអ្នកគ្រប់គ្រងបនអ៊ុំទូកនោះគឺយូនហើយនឹងលាវហើយជាតិទាំងពីរនេះទោះជាលាវគ្រប់គ្រងលាវមានតែឈ្មោះទេប៉ុន្តែយូនទេអ្នកធ្វើគ្រាន់តែប្រើឈ្មោះលាវដែលនៅទីនេះមានលាវដែលយូនអាចប្រើបានហើយញាតិញោមជ្រាបស្រាប់ហើយថាប្រទេសលាវទាំងមូលនៅក្នុងប្រទេសលាវយូនអ្នកគ្រប់គ្រងដែលពុះលាវទី2គឺលាវពាកកណ្ដាលបានប្រយោជន៍ទៅអុយចិនលាវពាកកណ្ដាលបានប្រយោជន៍ទៅអុយយូនហើយនៅនេះលាវមានធនធានច្រើនដែលអាចធ្វើការគ្រប់គ្រងបនអ៊ុំទូកបានក៏លាវគ្រប់គ្រងបនអ៊ុំទូកនឹងទៅប៉ុន្តែយូនអ្នកនៅពីខាងក្រោយខ្នងរឿងអស់ហ្នឹងហើយដូច្នោះសូមញាតិញោមមេត្តាជ្រាបថាការត្រៀមចិញ្ចឹមចិត្តមួយឆ្នាំម្ដងមកលេងបនអ៊ុំទូកនៅរដ្ឋ Massachusetts ទីក្រុង Lowell នេះសុំមេតាគិតសាជាថ្មីចាប់ពីឆ្នាំ2025តទៅបើសិនជាបនអ៊ុំទូកនេះមិនត្រូវបានបំវិលយកមកគ្រប់គ្រងដោយគណៈកម្មការខ្មែរវិញទេហើយគ្មានសមាជិកខ្មែរចូលទៅគ្រប់គ្រងនៅក្នុងគណៈកម្មការបនអ៊ុំទូកនោះទេសូមដកខ្លួនចេញទៅកុំចិញ្ចឹមចិត្តពីព្រោះបើចិញ្ចឹមចិត្តនៅមកលេងបនអ៊ុំទូកទៀតយើងនឹងចាប់ផ្ដើមចូលរួមបំពេញប្រយោជន៍អ្វីគេនៅក្នុងទឹកដីរបស់យើងនៅក្នុងរដ្ឋាភិបាលរបស់យើងយើងមើលឃើញយូនចូលកាន់ការក្នុងការងាររដ្ឋយើងមើលទឹកដីរបស់យើងយូនរំកិលយោតាមរយៈផែនទីនៅមង្គលព្រំដែនឥឡូវនេះថ្មីថ្មី CLV នេះគេចាប់ផ្ដើមយោទៀតឥឡូវយើងមករស់នៅប្រទេសសេរីដែលមានសិទ្ធិការពារទ្រព្យសម្បត្តិផលប្រយោជន៍មរតកវប្បធម៌របស់ប៉ុនខ្មែរបានគេមកឆ្លៀតគ្រប់គ្រងបនអ៊ុំទូករបស់យើងទៀតហើយយើងនាំគ្នាទៅចូលរួមអបអរសាទរទិះដៃឈោហ៊ូកញ្ជ្រៀវឲ្យយូនយកវប្បធម៌របស់ខ្លួននៅក្នុងស្រុកតោះតែគ្នាអត់ជំរឿគ្នាត្រូវតែទិញបលែគីស៊ីគ្នាត្រូវតែទិញផលិតផលគេយកមកប្រើស្ថិតនៅក្រមការកាច់ចង្កូតរបស់យូនដែលគ្រូសាត្រកូលបដិការនឹងព្រមទទួលយកថាពួកនងចោះគ្នាຮູ້ក្រមសម្ពីតចោះពួកយើងຮູ້នៅលើទឹកដីសហរដ្ឋអាមេរិកនេះមិនបានទៅនៅបំពេញកិច្ចអ oi គេអញ្ចឹងមិនបានទៅឈោទិះដៃអបអសាទរហ៊ូគិញជ្រីវអ oi គេយកវប្បធម៌របស់ខ្លួនណាតើញាតញោមសបាយនឹងគេយកវប្បធម៌របស់ខ្លួនឬដែលខំទិញសម្បត្តិយន្តហោះដឹកកូនដឹកចៅមកអបអសាទរបនអ៊ុំទូគ្រប់គ្រងដោយយូនហើយនឹងលាវនោះអញ្ចឹងគិតពិចារណាសាជាថ្មីទៅអ្នកប្រាថ្នាចង់កើតឆ្មែគ្រប់ជាតិណាបើប្រាថ្នាចង់កើតឆ្មែគ្រប់ជាតិមួយទៀតខ្ពស់គឺថាអវ័យដែលគេទាញយកគឺយើងមិនទៅអបអរសាទរអវ័យដែលគេរំលោភបំពានគឺយើងត្រូវតាំងងើបឈរក្រោកឈរឡើងតវ៉ាប្រឆាំងកុំនៅបណ្ឌិតបណ្ដោយឲ្យគេធ្វើតាមទំនឹងចិត្តហ្នឹងចិនរ៉ាន់ពូអញ្ចឹងអំពាវនាវញាតញោមសាជាថ្មីរៀនយកគំរូល្អល្អពីក្រមយុវជនដែលមានឋានៈត្រឹមតែជាពលករចំណាក់ស្រុកគេមានស្វាមីភិក្ខុចំពោះជាតិគេគឺមានទឹកចិត្តរក្សាជំហរមិនអោយបាត់បង់ទឹកដីក្នុងរជ្ជកាលឬខសំទុះក្នុងសម័យរបស់គេនេះជាទឹកចិត្តមួយដែលត្រឹមត្រូវនេះជាសកម្មភាពមួយដែលបង្ហាញចេញអោយជន់រួមជាតិមើលឃើញថាកុំអាលវ័យតម្លៃពួកខ្ញុំថា
ប្រើកម្លាំងក្នុងឋានៈជាពលករធ្វើការដើម្បីចិញ្ចឹមជីវិតនិងកម្លាំងខ្ញុំអត់មានទឹកចិត្តជាតិនិយមកុំវាយតម្លៃគេក្រឡេកមើលទៅពួកអ្នករៀនចប់ពីសាកលវិទ្យាល័យពាក្យកវ៉ាត់កសញ្ញាបត្រភូនិងកញ្ជាំងតើពួកអស់នឹងមានសមត្ថភាពគិតពីរឿងបញ្ហាជាតិឯក្រៅពីពាក្យសញ្ញាបត្រឬក៏ក្រៅពីពាក្យផ្លាកបណ្ឌិតទៅឈោជួយលើកតម្កើងទៅរូលបដិការដែលគេបំផ្លាញផលប្រយោជន៍ជាតិអ្នកណាល្អជាងដូច្នេះកុំវាយតម្លៃពលករចំណាក់ស្រុកថាជាមនុស្សអន់ថយទោះទៅវិញយើងអាចសម្លឹងនឹងក្រឡេកមើលអ្នកដែលអន់ថយជាងគេគឺអ្នកដែលមានមុខមាត់ទូនេតិមានសញ្ញាបត្រខ្ពស់រស់ពន្រើគ្រូសាស្ត្របដិការពួកនឹងឯងដែលពួកអន់ប៉ុន្តែដើម្បីធ្វើរឿងខ្មែរអុយគួងវងបានដើម្បីការពារខ្មែរអុយគួងវងដើម្បីរួមចំណែកក្នុងឋានៈជាខ្មែរទាំងអស់គ្នាទោះជាពួកបណ្ឌិតបញ្ញវន្តពួកនិស្សិតពួកមន្ត្រីរាជការនឹងមិនមានភាពក្លាហានប្រហែលពលករចំណាក់ស្រុកយ៉ាងណាក៏ដោយក៏ពួកគេនៅតែជាខ្មែរដដែលក្រែងថ្ងៃក្រោយគេភ្ញាក់រលឹកគេមានអារម្មណ៍ខ្មាស់អៀនថាចាញ់ជាងអន់ជាងពលករកំសាកជាងពលករគេផ្លាស់ប្ដូរចិត្តគេគេច្រេះចេះស្រាវជ្រាវគេចេះប្រមូលឯកសារគេចេះចងក្រងឯកសារយកមកធ្វើការដើម្បីឲ្យខ្មែរបានយល់ដឹងយកមកបង្ហាញឲ្យខ្មែរបានយល់ដឹងក្រែងថ្ងៃក្រោយគេភ្ញាក់រលឹកប្រភេទហ្នឹងគេមានសញ្ញាបត្រគេមានចំណេះចេះដឹងក្រែងគេវិលមកជួយយើងហេតុដូច្នេះយើងរក្សាពួកបណ្ឌិតបញ្ញវន្តពួកមន្ត្រីរាជការនឹងទឹកមកលេចយោះយើងនាំគ្នាដើរទៅមុខអ្នកដែលមានទឹកចិត្តជាតិនិយមដើរទៅមុខក្រែងថ្ងៃក្រោយគេនឹកឃើញតែទេមានសញ្ញាបត្រមានចំណេះចេះដឹងខំអ៊ូតគេតារៀនបានចប់ពីសាលានេះសាលានោះប៉ុន្តែធៀបទឹកកំសាកសោះឥឡូវឲ្យវាកំសាកມັນលឺសិនសោះឲ្យកំសាកມັນលឺសិនចោះចាំមើលក្រែងការតស៊ូរបស់អ្នកតស៊ូគ្រប់មជ្ឈដ្ឋានគ្រប់ជ្រុងនៃពិភពលោកនឹងគេដើរទៅមុខបានពួកគាត់ទាំងអស់នឹងងាកវិលមកជួយជាតិវិញវាត្រូវមានអ្នកបដូចផ្ដើមត្រូវមានអ្នកក្លាហានធ្វើអញ្ចឹងបានតាមមើលឃើញថានៅកូរ៉េខាងត្បូងនិងជប៉ុនជាកន្លែងមួយដែលយើងអាចរៀនសូត្របានលើថាជាគំរូមួយដែលពួកគាត់មានវីរភាពទោះជារស់នៅក្នុងការប្រឈមនិងការគំរាមកំហែងយ៉ាងណាក៏ដោយក៏ពួកគាត់ធ្វើបើសិនជាពួកគាត់នៅតែបន្តបង្ហាញជំហររស់រវើកយ៉ាងដូចនេះតាមាគិតថាត្រកូលបដិការអាចរលំខ្លួនឯងត្រកូលបដិការទោះជាមានអ្នកលើកមកការពារបដូរជីវិតដូចប៉ុន្មានថ្ងៃនេះឃើញពួកអាស៊ីពេអញ្ញាសេហោះរំលាយភ្នំតាម៉ៅលេងនវត្រាគីឡើងមកបដិញ្ញាថាគីនឹងការពារត្រកូលហ៊ុនគីការពារត្រកូលហ៊ុនរហូតដល់អស់ជីវិតដង្ហើមចុងក្រោយរបស់គីប៉ុន្តែអញ្ញាសេហោះស៊ីភ្នំតាម៉ៅអត់ហ៊ានធ្វើការបដិញ្ញាថាខ្ញុំនឹងធ្វើផ្ទះឲ្យអតិថិជនឲ្យបានខ្ញុំនឹងសងលុយអតិថិជនវិញអញ្ញានឹងអត់ហ៊ានបដិញ្ញាទេព្រោះគីពួកសេហោះពួករស់នៅពីក្រោយត្រកូលបដិការដូច្នេះគីអត់ហ៊ានបដិញ្ញាថាធ្វើផ្ទះសងពរឿតទេជំពាកបំណុលគីភូតភរគីធ្វើប្លង់ឲ្យគីអត់ផ្ទះលក់ដីឲ្យគីអត់ដីអត់ដែលហ៊ានបដិញ្ញាសងបំណុលគីរកដីឲ្យគីឲ្យបានទៅដណ្ដើមដីពីយូនយកមកសងខ្មែរវិញអត់ហ៊ានធ្វើប៉ុន្តែដល់មកធ្វើបដិញ្ញាដល់លង្ហើមចុងក្រោយពន្រើត្រកូលបដិការឲ្យបានយើងមានខ្មែរថោកប្រភេទអញ្ចឹងច្រើនណាស់យើងមានពួកអញ្ញាមានមន្ត្រីរាជការចូលម៉ាស៊ីតពាលាចឹងច្រើនណាស់ចម្រើនពូប៉ុន្តែទោះជាយើងមានមនុស្សពាលាវ៉ាសែមានអញ្ញាមន្ត្រីរាជការថោកទាបយ៉ាងដូច្នោះក៏ដោយក៏យើងនៅមានសន្ទុះជាតិនិយមចេញពីពួកពលករចំណាក់ស្រុកចេញពីពួកសកម្មជនគណៈបកប្រឆាំងសកម្មជនព្រីឈើសកម្មជនបរិស្ថានអង្គការសង្គមស៊ីវិលគេនៅមានទឹកចិត្តនឹងជាតិគេដូច្នេះកុំព្យាយាមជិះជឿនគេខ្លាំងពេករដ្ឋាភិបាលលោកហ៊ុនសែនមានជំរឹះតែមួយគត់ដែលអាចរក្សាអំណាចបានមិនមែនតាមរយៈការគម្រាមហេងចាប់គេដាក់គុកទេជំរឹះដែលល្អដែលពួកគាត់អាចការពារអំណាចហើយជាតិខ្មែរបានសុខសន្តិភាពពុតប្រកបហើយមានសាមគ្គីទីក្នុងជាតិពុតប្រកបនឹងគឺបង្រួបបង្រួមនយោបាយឬក៏ថាផ្សះផ្សានយោបាយជំរឹះគឺផ្សះផ្សានយោបាយជាមួយនឹងភាគីនយោបាយគ្រប់គណៈបកកុំផាត់ក្រុមនេះជាក្រុមជ្រុលនិយមក្រមនោះជាក្រមក្បត់ជាតិឧទាហរណ៍ដូចក្រមសំទាំងស៊ីក្រមគណៈបពប្រឆាំងកុំចាត់ទុកគេជាក្រមក្បត់ជាតិក្រមជ្រុលនិយមព្រោះពួកគណៈបពប្រឆាំងក៏គេជាជនជាតិដែរគេមានចំណែកដែរទឹកដីរបស់គេដែរហើយទឹកដីខ្មែរមានតកម្មសិទ្ធិតពួកអ្នកឯងប្រមាណគ្រួសារនឹងឯណាមិនក៏អ្នកឯងមួយគិតមើលផងអំណាចពំវេលពីអូតកូនតគ្នារហូតអញ្ចឹងតើប្រទេសខ្មែរសំនឹងមានវប្បធម៌ទេអំណាចពីអូតកូនអញ្ចឹងហ៎ក្រែងប្រទេសខ្មែរជាប្រទេសប្រជាធិបតេយ្យដែលត្រូវសម្រេចចិត្តជ្រើសរើសអ្នកដឹកនាំប្រទេសតាមសម្លេងនិងតំណាងរបស់ប្រជាពលរដ្ឋហ
បើសិលេងនឹងតំណាងប្រជាពលរដ្ឋមិនបានឃើញអាកូនឡើងតាមជើងខោអោស្ទើរតែគ្រប់ក្រសួងស្ថាប័នអញ្ចឹងអញ្ចឹងជំរឿសមានតាធ្វើការកែតម្រង់សម្របសម្រួលនយោបាយឲ្យមានការសាមគ្គីឯកភាពជាតិទេហើយបើសិនជាអត់មយាតមិនហ៊ានធ្វើការបង្រួបបង្រួមនយោបាយឲ្យមានសាមគ្គីឯកភាពជាតិទេអាមយាតចោតគេអបគមចោតគេពួកក្រៅច្បាប់ចោតគេពួកឧទាមចោតគេរួមគំនិតក្បត់ញុះញង់បង្កបញ្ហាវឹកវរសង្គមប្រមាថព្រះមហាក្សត្រអាបត់ចោតទាំងអស់នឹងបន្តិចទៀតខ្លាយទៅជាសម្លេងរីយំឬចង់ឈើទៀលហើយសម្លេងរីយំក្នុងចង់ឈើទៀលបន្តិចទៀតលែងមានប្រយោជន៍ហើយពីព្រោះខ្មែរគេឈឺចាប់ខ្មែរគេឈឺចាប់នឹងអ្វីដែលពួកនេះឯងគៀបសង្កត់គេហើយគេតម្រង់តែបើគេតម្រង់បើធ្វើរឿងអស់នឹងបានអំណាចដែលចង់ថែរក្សាដល់ចៅអាចបានប្រគួតប្រជែងត្រឹមត្រូវធ្វើរឿងត្រឹមត្រូវកសាងជាតិទៅគេធ្វើតាមហើយប៉ុន្តែបើនៅបន្តគម្រាមហែងគេអ្នកឯងប្រៀបដូចជាបាច់ទឹកនឹងម្រាមដៃអញ្ចឹងច្បាច់ទឹកមិនជឿបទេទឹកគឺថាត្រជាក់ទោះជានៅក្នុងដៃរបស់យើងដែលយើងប្រឹងក្តាប់ក៏អ្នកក្តាប់មិនជឿបដែរសភាវៈជាទឹកក្រៅពីត្រជាក់គឺមានប្រយោជន៍សភាវៈជាទឹកក្រៅពីត្រជាក់មានប្រយោជន៍គឺខ្លាំងកម្លាំងអញ្ចឹងបានយើងប្រើភ្លើងអគ្គិសនីសប្ងាយនឹងគេប្រើបង្កើតមកពីទឹកធ្វើមកពីទឹកហើយមនុស្សរស់នៅលើលូកៃនេះអាចអត់បាយបានតែមិនអាចអត់ទឹកបានអញ្ចឹងកុំព្យាយាមក្តាប់ទឹកអ្នកក្តាប់ទឹកអត់ជាប់ទេអំណាចផ្ដាច់ការពីគ្រូសាពួកនេះឯងខំព្យាយាមក្តាប់ទឹកក្តាប់ទឹកអត់ជាប់ទេអញ្ចឹងងាកមកព្យាយាមទុកបឹងឲ្យទឹកនៅដែរទុកស្ទឹងឲ្យទឹកហូរដែរទុកតលីឲ្យទឹកដក់ដែរណាកុំព្យាយាមដើរលុបអញ្ចឹងអញ្ចឹងអាការប្រៀបធៀបថាកុំលុបបឹងកុំលុបស្ទឹងនឹងគឺចង់សណ្ដោប្រៀបធៀបថាកុំគន្រាមហែងកុំគៀបសង្កត់ផ្លូវចិត្តផ្លូវអារម្មណ៍គេខ្លាំងពេកអាគន្រាមហែងផ្លូវចិត្តផ្លូវអារម្មណ៍គេធ្វើឲ្យមានការឈឺចាប់ទំហំនៃការឈឺចាប់វាកាន់តែធំទំហំនៃការឬបម្រាស់ក៏វាកាន់តែមានដែរកុំស្រមៃថាអ្នកឯងអាចធ្វើបានអាចបានយ៉ាងយូរបំផុត5 60ឆ្នាំប្រៀបធៀបមើលប្រទេសបង់ក្លាដេសតាំងពីឪពុករហូតដល់កូនមកដល់សពថ្ងៃគេមាននៅឲ្យជិះជឿនណាគេនៅគេក្រោកចូលបន្តអត់ណាអញ្ចឹងថ្ងៃនេះអាត្មាក្រោកពីលើងមកកត់សរសើរបង្ហាញអំពីសន្ទុះទឹកចិត្តពលករចំណាក់ស្រុកអាត្មាក៏សុំអំពាវនាវដល់ញាតិញោមដែលរស់នៅនឹងទឹកដីសហរដ្ឋអាមេរិកនេះមកជួយឡើងអាត្មាឃើញថាប្រហែលថ្ងៃនេះញាតិញោមបានជួយបច្ច័យដើម្បីធ្វើបែនឺធ្វើបដាធ្វើអីទិញម្ហូបទិញអាហារឃើញញាតិញោមនៅរ៉ូតអៃឡែនជួយបាន200ញោមនៅកាលី500ដុល្លារហើយនឹងញោមគណៈកម្មការវត្ត300ដុល្លារចិនរនពូអញ្ចឹងសរុបទៅយើងមានបច្ច័យប្រមាណជា700ដុល្លារសម្រាប់ទិញទឹកសម្រាប់ធ្វើម្ហូបសម្រាប់ធ្វើបដាផ្សេងផ្សេងយកទៅធ្វើការប្រឆាំងតវ៉ាបង្ហាញអំពីជំហរជាមួយនឹងការយកខេតទាំង4ទៅឲ្យយូនគ្រប់គ្រងនេះយើងមានមកដល់តាំងពីអាត្មាប្រកាសមកអាទិត្យជាងមុននេះឃើញថាញាតិញោមចូលរួមថវិកាបាន10,000 ដុល្លារចិនរិនពូនេះបើសិនជាញាតិញោមមកគាត់ចូលរួមគ្រប់គ្រងអញ្ចឹងហើយអាត្មានឹងបញ្ជាក់ចិនរិនពូថាចាយអស់ប្រមាណថវិកានឹងសល់ប្រមាណយុទ្ធធ្វើអីយុទ្ធជួយអ្នកណាមិនមែនរីថវិកាគីមិនបានមកធ្វើបាតកម្មប្រមូលលុយគេដល់នឹងបានប្រមាណចាយអស់ប្រមាណមិនមានទម្លាប់នឹងទេអាត្មាមិនមានទម្លាប់អាបន្លំគេញប្រវាញ់នឹងទេមានប្រមាណចាយអស់ប្រមាណសល់ប្រមាណបង្ហាញថាយុទ្ធធ្វើអីទេហើយរឿងរបស់ជាតិខ្មែរដល់រាប់ណាគ្រូសាស្ត្រផ្ដាច់ការនៅទៅតាមគន្ទ្រាមហេងរបស់យើងមិនមែនចប់ពេសកកម្មប៉ុណ្្នឹងទេដើម្បីបញ្ចប់ពេសកកម្មពួកយើងត្រូវមើលពេលវេលាហើយនឹងការប្រឹងប្រែងតស៊ូរបស់ពួកយើងហើយការតស៊ូរបស់ពួកយើងមិនអាចតស៊ូត្រឹមមានកម្លាំងបានទេត្រូវមានធនធានបានយើងអាចតស៊ូដល់ទៅមុខបានដោយយើងក៏លើកមើលថាគ្រូសាស្ត្រជួនផ្ដាច់ការក៏រៀបផែនការបន្តអំណាចនឹងទៅចៅទៀតមិនមែនត្រឹមតែតាឪពុកផ្ដល់ឲ្យកូននេះឥឡូវនេះជីតាផ្ដាច់ការនឹងចង់ឲ្យចៅផ្ដាច់ការថែមទៀតហើយដូច្នោះហើយបានយើងត្រូវមានផែនការទៀងផែនការជាក់ស្ដែងសកម្មភាពជាមួយនឹងមនុស្សនិងផែនការថវិកាដើម្បីបន្តសកម្មភាពហើយយើងត្រូវសម្លឹងមើលថានេះដែលនៅក្នុងស្រុកដែលប្រឈមនឹងអំពើអយុត្តិធម៌រងគ្រោះជាពុកច្បាប់អ្វីដែលយើងមានពីនេះគឺយើងបញ្ជូនទៅជួយពួកគាត់អានឹងបានជាផែនការដ៏ល្អចំណឹងពូអញ្ចឹងអំពាវនាវសារជាថ្មីទៀតសូមញាតិញោមអញ្ជើញមកចូលរួមឡើងមួយថ្ងៃវាមិនខាតទេញាតិញោមអាចចំណាយពេលសម្រាប់ប្រចាំឆ្នាំដើរលេងឆ្លងប្រទេសដើរលេងឆ្លងរឹតឆ្លងខេត្តបានចំណាយអស់3 4 500 10,000 ដុល្លារប៉ុន្តែការមកចូលរួមធ្វើបាតកម្មឬក៏ចូលរួមបាតកម្ម5 60ដុល្លារវាមិនច្រើនសម្រាប់ញាតិញោមទេការបាត់បង់ទឹកដីបានច្រើនហើយធំ
ប៉ុន្តែការចំណាយពីរមួយថ្ងៃវាមិនខាតចំណាយ50ដុល្លារមិនធំទេ12ដុល្លារវាមិនធំទេព្រោះនេះជាទឹកដីរបស់យើងយើងត្រូវមានចំណែកធ្វើរឿងឲ្យត្រឹមត្រូវជាមួយនឹងជាតិយើងចំណិនពូហើយដោយតាមបានបញ្ជាក់ពីការផ្សាយពីមុនហើយថាសូមគំរងចាំបាត់បង់ទឹកដីហើយបានប្រមូលលុយកាក់ប្រមូលកម្លាំងមនុស្សទៅធ្វើបន់រំលឹកខូបការបាត់បង់ទឹកដីដោយឧទាហរណ៍ជាតិស្រែងកម្ពុជាក្រមនឹងមិនមែនជាជំរឹះល្អទេរងចាំឲ្យគេប្លន់យកបាត់បានយើងនឹងគ្នាទៅយំនៅមុខរូងបន់ថាស្ដាយណាស់ទឹកដីយើងបាត់ហើយរីលុយគ្នាទៅធ្វើបន់រំលឹកខូបជំរឹះនឹងមិនល្អទេពូមិនមែនជាជំរឹះល្អទេអញ្ចឹងញាតិញោមត្រូវក្រោកឈរការពារឲ្យសមនឹងពាក្យស្លោករបស់ប៉ុនខ្មែរថាការពារប្រសើរជាងព្យាបាលសូមគុំនិយាយពាក្យស្លោកតាមមិត្តចាំរត់មិត្តគ្រប់គ្នាណាសូមនាំគ្នាទាញយកពាក្យស្លោកនឹងអនុវត្តឥឡូវនេះជាពេលវេលាត្រឹមត្រូវហើយត្រូវក្រោកឈរការពារប្រយ័ត្នការពារមិនគង់តព្យាបាលតាមពីក្រោយមិនល្អទេពូឥឡូវឧទាហរណ៍ដូចជាបញ្ហាសុខភាពជាក់ស្ដែងអាត្មាខ្លួនឯងយើងមិនបានថែមិនបានគិតពីខាងដើមដល់តែពេលវ័យ40ឆ្នាំជាងចាប់ដើមឈឺកលៀកដៃឈឺសន្លាក់ដៃសន្លាក់ជើងដៃលើកមិនរួចទឹកនោមផ្អែមចុះឡើងចុះឡើងទៅយើងស្ដាយក្រោយថាយើងមិនបានថែខំប្រឹងលាបថ្នាំខំប្រឹងដើរហាត់ប្រាណអីចឹងទៅវាហូសពីរឡើយវាកើតរួចហើយអញ្ចឹងនេះជាជីវិតទើបខ្លួនជាក់ស្ដែងចុះយើងមើលជីវិតជាតិរបស់យើងជីវិតជាតិរបស់យើងយើងយកឧទាហរណ៍ជាក់ស្ដែងពីកម្ពុជាក្រមហ្នឹងបើបណ្ដោយឲ្យហូសពីរដោយកម្ពុជាក្រមគ្មានអីក្រៅពីប្រមូលលុយសង់រូងបុនទៅបង្ហាញការសោកស្ដាយការបាត់បង់ទឹកដីនៅរូងបុនចឹងយើងមានឧទាហរណ៍ជាក់ស្ដែងពីជីវិតទើបខ្លួននឹងពីប្រវត្តិសាស្ត្រនៃទឹកដីរបស់យើងឃើញជាក់ស្ដែងហើយដូច្នេះកុំដើរតាមអាកន្លែងដែលមើលឃើញនឹងភ្នែកហើយអារម្មណ៍យល់បានហើយបញ្ញាមើលធ្លុះហើយយើងឃើញអញ្ចឹងហើយមិនក៏យើងបន្តដើរតាមផ្លូវត្រដែលត្រដែលហ្នឹងបើយើងដើរតាមផ្លូវត្រដែលត្រដែលមាននេះថាយើងវាអត់បានកែប្រែអីសោះក្នុងជីវិតរបស់យើងក្នុងឋានៈជាពលរដ្ឋមានសិទ្ធិមានសេរីដើម្បីការពារទឹកដីវាយើងមិនធ្វើអាហ្នឹងមិនត្រឹមត្រូវទេពូហើយដូច្នោះញាតិញោមមេតាអញ្ជើញចូលរួមឡើងថ្ងៃទី17នេះសូមឲ្យបង្ហាញគំរូជាជនសេរីសញ្ជាតិសេរីនៅលើទឹកដីសេរីសហរដ្ឋអាមេរិកនេះអញ្ជើញមកចូលរួមមកបើថាអ្នករត់ផ្សេងនៅម្បានមកម្បានអ្នករត់ Massachusetts នេះច្រើនណាស់ញាតិញោមក្បែរទៅ20 30ម៉ឺនអ្នកឯណោះគ្រាន់តែនៅ level យើងមាន7 8ម៉ឺនទៅ10ម៉ឺនអ្នកបាត់ទៅហើយហើយដូច្នោះបើពង្រីកកន្តើយប្រយ័ត្នទៅលេងស្រុកមិនបានអាត្មាឃើញញាតិញោមគេថាទៅចូលរួមធ្វើបាតកម្មទៅចូលរួមប្រឆាំងនឹងគ្រូសាបដៃកាហ៊ុនសែនក្រែងមិនបានទៅលេងស្រុកចុះម៉េចគេមិនស៊ូថាចុះបើគេមិនបានធ្វើថ្ងៃនេះស្រុកបានទៅគេទៅលេងស្អីបើមិនបានការពារថ្ងៃនេះតែស្រុកបានទៅគេដោយកម្ពុជាក្រមយើងទៅលេងស្រុកស្អីមិនទៅលេងស្រុកយូនមានឈ្មោះកម្ពុជាក្រមមែនប៉ុន្តែលេងស្រុកយូនទេណាសូមកុំភ្លេចអញ្ចឹងអារឿងតិចទៅយកទៅគិតម៉េចក៏មានភាពអាត្មានិយមខ្លាចមិនបានទៅលេងស្រុកចុះបើស្រុកគេយកបាត់ទៅគិតម៉េចហ៊ានប្រឈមបញ្ហាមកចំពោះមុខឥឡូវនេះទៅប្រឈមនៅចំពោះមុខឥឡូវនេះទៅក្រែងស្រុកយើងគង់ហើយយើងទៅលេងស្រុកដោយសេរីមិនមានអារម្មណ៍ភ័យថាទៅលេងស្រុកខ្លួនរបស់មិនទៅលេងស្រុកខ្លួនសោះមិនក៏ខ្លាចបើស្រុកខ្មែរជាស្រុករបស់យើងដឹកនាំដោយមីដឹកនាំប្រជាធិបតេយ្យមិនមែនយើងធ្វើអ្វីៗទៅលេងស្រុកម្បានអញ្ចឹងទេតម្លែងនឹងហើយដែលត្រូវយកមកវិភាគយកមកបង្ហាញថាស្រុកយើងមិនមែនស្ថិតនៅក្នុងការគ្រប់គ្រងមួយនៅលើផ្លូវត្រឹមត្រូវទេបើនៅលើផ្លូវត្រឹមត្រូវនៅថារដ្ឋអាមេរិកនេះប្រធាននីតិបតីគេជីគេរោរឿងគេប្រមាថគេរស់បានយ៉ាងសេរីមិនក៏គេចេះទៅរស់នៅកើតមកពីគេមានប្រពន្ធដឹកនាំរដ្ឋល្អគេមានមីដឹកនាំល្អដោយសារប្រជាពលរដ្ឋគេមិនពង្រីកកន្តើយអញ្ចឹងយ៉ាងណាមិញញាតិញោមយន្តរួមជាតិកុំទុកស្រុកខ្មែរឲ្យគេបំផ្លាញហើយយើងមានបំណងចង់ទៅលេងស្រុកសត្វតលាក់ខ្លួនមិនហ៊ានធ្វើអ្វីៗដើម្បីជាតិរបស់ខ្លួនជំរឿននឹងអន់ណាស់សូមកុំគិតកុំយកអាកណិតនឹងមកដាក់គូក្បាលទៀតវាអន់ចម្រើនពូជាកណិតកំសាគំនិតរបស់យើងគឺថាចំណាយពេលរបស់យើងបើមិនបានទៅលេងស្រុកកំខ្វល់អាត្មា6ឆ្នាំហើយមិនដែលបានទៅលេងស្រុកមិនដែលបានឃើញស៊ូថាអាត្មានឹកទេតើមិននឹកតើតើមកស្រឡាញ់តើបើមិនស្រឡាញ់ខំធ្វើទៅអីប៉ុន្តែបើទៅលេងក្នុងការពីខ្លាចយ៉ាងដូចនេះមិនសមនឹងទៅលេងអញ្ចឹងសមនឹងចំណាយគូនឹងចំណាយពេលវេលាធនធានថវិកាប្រឆាំងនឹងត្រកូលដៃកាកែប្រទេសដើម្បីពួកយើងមានសិទ្ធិសេរីទៅលេងស្រុកយើងដោយសេរីប្រយ័ត្នក្រឹមតបំណងទើលខ្លួនចង់ទៅលេងស្រុកហើយយូនគ្រប់គ្រងណាប្រយ័ត្នអានឹងកាន់តែគ្រោះថ្នាក់ណាគុំស្ដាយក្រយចិនរិនពូគិតសាជាថ្មីឡើងអញ្ចឹងបង្ហាញចំហឡើងមកចូលរួមទៅថ្ងៃទី17ត្រង់ថ្ងៃសៅរ៍យើងប្រឆាំងជាមួយនឹងរបបផ្ដាច់ការយកខេត្តទាំងមូលឲ្យយូនគ្រប់គ្រងធ្វើក្នុងពេលដែលគេលួចវប្បធម៌របស់យើងគឺបុណ្យអ៊ំទូកយកទៅគ្រប់គ្រងដោយលាវហើយយូនអញ្ចឹងយើងធ្វើនៅទីក្រុងលូវែលថ្ងៃ17អំពាវនាវសាជាថ្មីហើយញាតិញោមជនរួមជាតិ
សូមយកគំរូទន្លេមាននេះនៅផ្ទះខ្លួនឯងចូលបើមកចូលរួមធ្វើបាតកម្មឲ្យមានរបៀបរៀបរយដើរជាជួរជួយលើកបដាគ្នាគេនៅហាលក្តៅក៏យើងនៅហាលក្តៅអង្គីទៅកុំឲ្យរត់ប្រសុលរោតាកន្លែងលាក់មុខតង្គួយក្រំដើមឈើតពូនពីក្រោយគេបដាមិនហ៊ានកាន់ជួមិនហ៊ានតន្រង់មកធ្វើអីក្រែងថាមកលះបងហើយបងលះបងមិនហ៊ានតន្រង់ជួអង្គីមកលះបងខ្លាចត្រូវក្តៅមកលះបងលាក់មុខពីក្រោយគេមិនមែនជាជំរឹះល្អទេស្វាហាប់ក្លាហានឡើងយើងមើលគំរូគេធ្វើផ្សេងផ្សេងហ្នឹងអញ្ចឹងខ្ញុំកណាមិនបន្ថែមការជជែកលើកទឹកចិត្តអីផ្សេងថែមទីទេគ្រាន់ថាចង់បញ្ចប់ដោយការកោតសរសើរដែលឃើញសកម្មភាពផុសផុលមានសន្ទុះខ្ពស់គឺសន្ទុះជាតិនិយមនឹងមានសន្ទុះខ្ពស់មកវិញឃើញកេរខណ្ឌត្បូងជាគំរូហើយចង់បញ្ជាក់ប្រាប់ញាតិញោមថាគេទិញក្បាលយំស៊ីនอนបានគេនឹកស្មានតែទិញទឹកចិត្តប្រជាពលរដ្ឋពលករចំណាក់ស្រុកនៅកេរខណ្ឌត្បូងទិញអត់បានទេទិញបានតែក្បាលមនុស្សថោកគេទិញក្បាលមនុស្សថោកបានពីរដ្ឋអរីកែនពីរដ្ឋម៉ាសាជូសេតទិញក្បាលដាក់មកជួឲ្យស៊ីតបាក់ដោយជ្រូកស៊ីតកូនហ្នឹងគេស្មានតែពលរដ្ឋខ្មែរនៅ Lowell ស្មានតែពលករចំណាក់ស្រុកនៅកូរ៉េត្បូងធ្វើតាមទិញតែក្បាលពួកថោកហ្នឹងទៅមនុស្សគេអត់ទៅទេគូក្បាលជាតិនិយមគេនៅតែដែលចិនរ៉ានពូអញ្ចឹងរបបផ្ដាច់ការគុំស្រមៃថាចណៃលុយវលលៀនដល់ទិញក្បាលមនុស្សទិញដកដកដោយកាប់ដើមឈើអាធំធំណាគុំស្រមៃថាកាប់ដើមឈើធំមួយដើមនឹងទៅបាត់អាដើមឈើផ្សេងៗនៅក្នុងព្រីវាងើបវាងើបវារស់បន្តដានពូនឹងហើយដែលញាតញោមគុំបាក់ទឹកចិត្តគុំអស់សង្ឃឹមទិញក្បាលមនុស្សថោក3 4ក្រុមទៅមិនសន្និមត់ថាយកទឹកចិត្តគេបានទេពូអញ្ចឹងខ្ញុំកណាអាត្មាសូមអនុញ្ញាតបញ្ចប់កម្មវិធីផ្សាយបន្តទៅនេះប៉ុណ្ណេះសូមនមស្ការលៀននិងចម្រើនពរលាពូ